សាធារណជនចំនួន45ដង30ជាតំពីយ៉ាងពីស្មារតីរបស់លោកគូគួនអោយសម្បត្តិដងប្រពន្ធរបស់ជំនន់ទុកសម្បោសមាធិទុកពីវាយគុំគ្រូតាមរៀនខ្ញុំគុំគ្រូពីកូនសាររបស់លោកគីណារបស់គាត់ជួយប្រសាសន៍គុំខ្មែរនៃសមាធិការណារបស់ស្រុកអាគីសុំស្វាគមន៍នឹងសុំតែមកស្គាល់បាទតំព្រឹងធីវកំពុញអ្នកបានអគីសុខសាអាតារត់ពុនម៉ៃThank you.
Thank you.
Mongkol kerbau.